រំភើបរសាន់ទៅឆ្ងាយនោមក្លិនកាយដល់ឆោមឆាយដួងចិនតើហេតុអ្វីបានជាថ្លៃបាយចិនស្នេហ៍អូនពេញប្រែជាអិនក្លឹមសាប្របងចាំទេ